នឹងដោយអាស្រ័យសទ្ធានឹងវាកើតនៅក្នុងចិត្តសន្តានចេះតែរត់រួគ្នាអញ្ចឹងទៅនៅខេត្តនេះខេត្តនោះក៏មកជួបជុំគ្នាទឹកមុខស្រស់បោះរួគ្នានិយាយស្ដីអីអីទៅលើបនកុសលជូនគ្នាទៅចេះតែត្រូវគ្នាអញ្ចឹងទៅមកអំពីអីថាមកអំពីអធិស្ឋានឧបនិស្ស័យនឹងស្រឡាញ់បនកុសលដូចគ្នាណាប្តីប្រពន្ធអីហ្នឹងក៏ស្រុកស្រួលមូលមតិគ្នាក្នុងការបំពេញបុណ្យកុសលណាមិនខ្លាចគ្នាក្នុងការបំពេញបុណ្យកុសលដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាទេពធីតានៅជាមួយនឹងទេវតាណាទេវតាប្រុសនៅជាមួយទេវតាស្រីអាហ្នឹងគឺស្រួលស្រួលលែងនិយាយហើយនៅក្នុងរឿងដែលប្តីប្រពន្ធមានទិដ្ឋិត្រូវគ្នាបំពេញបុណ្យជាមួយគ្នានោះនៅក្នុងអានគុត្រនិកាយព្រះអង្គសម្ដែងណាជួនកាលខ្មោចប្រុសនៅជាមួយនឹងទេវតាស្រីអាហ្នឹងជាការសម្ដែងថាខ្មោចប្រុសហ្នឹងគឺប្តីអត់សទ្ធាទេហើយដែលចាត់ថាជាទេវតាស្រីគឺប្រពន្ធហ្នឹងមានសទ្ធាមានសិលមានចារគៈមានបញ្ញាណាហើយខ្មោចហិញទេវតានៅជាមួយគ្នាស្រួលណាមួយស៊ីទៅកម្រងហើយមួយទៀតទីស៊ីអាហារទឹកត្រូវគ្នាទេក្លិននឹងវាត្រូវគ្នាទេណាអត់ទេប្រពន្ធមកធ្វើប្តីទៅវិញជូនបុណ្យប្តីធ្វើថ្មែតដាក់មកមុខនោះមើលបាននេះណាបុណ្យបុណ្យនោះជូនកាជូនបុណ្យឲ្យកូនយកឲ្យស្អីមកច្រកបុណ្យម៉ែឯងទៅណាណាហើយយ៉ាងទៀតទៅព្រះអង្គសម្ដែងថាខ្មោចស្រីនៅជាមួយនឹងទេវតាប្រុសអានឹងប្តីនឹងមានសិទ្ធិធ្វើបុណ្យធ្វើកុសលហើយប្រពន្ធនឹងអត់ជ្រះថ្លាទេកំណាញ់ស្វាត់ស្វាញអានឹងក៏លំបាកនៅជាមួយគ្នាដែរហើយមួយទៀតខ្មោចប្រុសនៅជាមួយខ្មោចស្រីអានឹងខ្មោចដូចគ្នាអញ្ចឹងស្រួលទាំងអស់គ្នាមិនបាច់ទៅធ្វើបុណ្យទាំងអស់គ្នាទេអាហ្នឹងមានពេលដូចរៀងការ៉ាអូខេទាំងអស់តែគ្នាទេអាហ្នឹងខ្មោចដូចគ្នាអាហ្នឹងនោះហើយម្យ៉ាងទៀតទេវតាប្រុសនៅជាមួយទេវតាស្រីគឺមានសទ្ធាដូចគ្នានេះព្រះអង្គចាប់ចំណុចមួយហ្នឹងដើម្បីព្រៀមសួរព្រះអង្គថាចុះបើប្តីប្រពន្ធមានបំណងកង់ប្រាថ្នាដើម្បីបានជួបគ្នាទៀតទៅអនាគតជាតិណាដែលបានប្តីប្រពន្ធល្អហើយចង់ជួបគ្នាហ្នឹងតើគេក៏បីប្រាថ្នាបានទេព្រះអង្គបានព្រះអង្គសម្ដែងថាកាលណាបើមានសមិសទ្ធាសមិសីលាសមិចាគាសមិបញ្ញាមានសទ្ធាមានសិលមានចាគៈមានបញ្ញាដូចគ្នាគឺប្រិយប្រពន្ធនឹងជួបគ្នារហូតតទៅនឹងអានេះជាការសម្ដែងថាមិនមែនដើម្បីឲ្យជាប់ចម្ពាក់ក្នុងសង្សារវដ្តទេប៉ុន្តែបើយើងជួបអ្នកដែលមានទិដ្ឋិត្រូវគ្នាអានឹងវាងាយរកផ្លូវចេញណាញាតិញោមអរិយបុគ្គលសម័យព្រះសម្មាសម្ពុទ្ធដូចជាវិសាខឧបាសកនឹងណាឃើញទេគាត់មានប្តីប្រពន្ធគាត់មានសទ្ធាត្រូវគ្នាគាត់ស្ដាប់ធម៌ទៅជ្រះថ្លាទៅបានសម្រេចទៅជាអរិយបុគ្គលទៅប្រពន្ធបានដឹងប្រពន្ធក៏ជ្រះថ្លាទៅបួសទៅវាត្រូវគ្នាអញ្ចឹងណាយើងមិនបាច់ថាដល់ទៅធុញទ្រាន់ក្នុងជីវិតខ្ញុំប្រាថ្នាជួបជាតិណាណាកុំឲ្យជួបប្រុសប្រុស
វាពិបាកណាស់អីវាមិនវាមិនមែនរួចទុកដោយសារប្រាថ្នាមិនឲ្យជួបប្រុសទេមេតប្រុសនឹងជាយកចាប់យើងមិនឲ្យទៅនិព្វានទេណាកិលេសទេតើដែលចាប់យើងនោះមិនយ៉ាងណាកិលេសឬក៏បាវាអ្នកចាប់ហ្នឹងកិលេសក្នុងចិត្តសណ្ដានទេដែលចាប់នោះនឹងមនុស្ស7កោតក្នុងក្រុងសាវត្ថីហើយមាន5កោតជាអរិយបុគ្គលដល់ច្រើនជាអ្នកមានប្តីប្រពន្ធប៉ុន្តែលះកិលេសក្នុងចិត្តសណ្ដានវាមានរឿងបាវាម៉ែវានឹងមកខាត់មិនឲ្យឃើញសច្ចធម៌ឯណាឲ្យតែបុណ្យកុសលនឹងគ្រប់គ្រាន់នឹងក្នុងវិលិក្រៀននេះមានការសម្ដែង3ព្រះអង្គមានអវិសោគ្រូគៀមភីរបញ្ញោនិងព្រះអង្គគ្រូសុមនោហើយមានជានិមន្តមកពីអាស្រមធម្មនេតវ័នខេត្តកំពង់ឆ្នាំងណាខ្ញុំកណានឹងក្រន្តឡាមកផ្ដើមអញ្ចឹងទៅហើយទុកបរិយភ្នាក់ងារបញ្ហាដំបូងនឹងតកតួងនឹងកឋិនខ្លះខ្លះមានការយល់ឃើញដោយមិនសមរម្យពីសំណាក់ពុទ្ធបរិស័ទដែលមិនសូវបានយល់ដឹងអំពីបរមត្តធម៌អានឹងមិនជាការស្រីបន្ទោអីទេប៉ុន្តែទឹកថេនឹងវាអាចកើតមាននៅក្នុងសង្កងពុទ្ធបរិស័ទដែលមិនសូវចេះដឹងដូចជាយល់ថាធ្វើកឋិននឹងបើមិនទាន់មានតន្លងធ្វើកឋិនអត់បានទេដែរឬទេនឹងការយល់អញ្ចឹងជាដើមទាំងអីសូមអរសោគ្រូនឹងសម្ដែងតកតួងជាមួយនឹងបរមត្តធម៌យ៉ាងណាឲ្យឃើញច្បាស់ថាតើកម្មវិធីនឹងហើយនឹងបរមត្តធម៌ហ្នឹងវាផ្លែងគ្នាយ៉ាងម៉េចទៅដូចជាបុណ្យផ្សេងផ្សេងអីក៏ដោយរើសថ្ងៃនេះថ្ងៃនោះតើអាថ្ងៃតើពេលវេលាមិនទាន់មានស្អីស្អីនឹងវាអាចដោយចំពោះនាំឲ្យមានវិបាកជាទុក្ខជាសោកអីយ៉ាងណាហើយចំពោះបរមត្តធម៌ដូចជាកុសលាធម្មាធួយាកុសលឲ្យផលជាសោកហ្នឹងតើចាំរឹកពេលចាំបានកូនប្រសាសិនទេអកុសលាធម្មាហ្នឹងហើយអកុសលាធម្មាហ្នឹងវារងចាំឱកាសពេលវេលាដែរទេទាំងឬក៏អាស្រ័យទៅលើមនសិការៈរបស់ម្ចាស់សម័យខ្លួនដែលធ្វើនឹងអាហ្នឹងវិសោគ្រូដែលជាអ្នកបង្ហាត់បង្រៀននៅព្រះអភិធម្មហ្នឹងវេជ្ជាចំពីបញ្ញត្តិនិងបរមត្តហ្នឹងឲ្យឃើញថាខុសគ្នាយ៉ាងណាទាំងសូមរតនានិមន្តកណាខ្ញុំកណាសូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដែលជារតនតតងឧត្តមសាស្ត្របង្គំដោយសេចក្តីគ្រប់កក្រែងសូមនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់គ្រូកណាគុណចាស់គ្រប់រងទាំងអស់ដែលគង់ក្នុងទីនេះខ្ញុំកណាសូមក្រែងកណ្ដាលសការគ្រប់ជ្រះថ្លាតកែលែងខ្ញុំបានសូមឱកាសពីខ្ញុំចាស់គ្រូនៃជ្រូករបស់ខ្ញុំកណានឹងសូមឱកាសពីកណាគុណចាស់គ្រប់រងដែលគង់ក្នុងទីនេះរឿងធ្វើកឋិនទានឲ្យនៅសម្ពុតជាទាននេះគឺ
មិនចាំបាច់តតែមានគ្រួសារឬក៏ខ្លួនក្មេងពេកហើយមិនអាចធ្វើបុណ្យបាននោះក៏មិនមែនដែរយើងជ្រាបឯក្នុងបព្វកម្មរបស់ឧបាសិកាវិសាខាពលានធម្មតិនីពលានខេមាសត្វវិសាវិការដល់កំពូលក្នុងពុទ្ធសាសនាអត់យកប្តីទេតែធ្វើបុណ្យឲ្យសម្ពុទ្ធជាទៀនឲ្យនៅរបស់ផ្សេងផ្សេងមានទឹកដោះគោមានតែមានរសឆ្ងាញ់ឆ្ងាញ់ឲ្យទៅជាទៀនមិនឃើញមានភីអន្តរាយណានីមួយមកគ្រប់សង្កត់នាងឲ្យវិញ្ញាណចាក់ជីវិតនឹងហើយជួនកាលយើងកាន់យកអារម្មណ៍បញ្ញត្តិក្រាន់តែជាឈ្មោះឬក៏ឮតតគ្នាមកចេះតែជឿជឿតាមគ្នាមកបណ្ដាលឲ្យយើងភ័យខ្លាចតក់ស្លុតជាមួយនឹងការបំពេញបុណ្យបើយើងនិយាយឲ្យចំទៅយើងគ្រប់គ្នានឹងមានអនាសង្ឃឹមថារស់បានដល់ថ្ងៃស្អែកបើជីវិតគ្រប់គ្នាមើលមិនដឹងផងក្នុងផតរេផតេក្រតសោតព្រះដំណានរុភិព្រះអង្គប្រកាសសម្ដែងក៏ចញ្ញាមអរណងសវេនរណាមួយដែលដឹងថាខ្លួនឯងនឹងរស់នៅបានរហូតនោះឬក៏ថាអ្នកណាមួយដែលខ្លួនដឹងថាខ្លួនឯងរស់បាននៅដល់ថ្ងៃស្អែកទៀតនោះអត់ដឹងគ្រប់គ្នាហើយជាបើសិនជាមនុស្សយើងរលកថាតើមានដងនេះជិលធ្វើបុណ្យកឋិនហ្នឹងឆ្លាប់ថ្ងៃនឹងព្រុសទៅអត់បានធ្វើបុណ្យកឋិនហ្នឹងបដាយហើយដល់តែអត់បានធ្វើបុណ្យវាមានទៅស្អីបាបបើសិនចំមកហ្នឹងក្នុងគណៈចិត្តនឹងចកតេទៅហ្នឹងបើសិនជាអកុសលណាមួយវាឲ្យផលហើយយើងគិតមើលថាយើងអត់បានបំពេញបន់ផងហើយយើងទៅណាខ្ញុំគ្រប់គ្នាហ្នឹងក៏គិតមើលខ្លួនឯងគាត់ណាមិនក៏បីកាន់យកថ្ងៃនឹងក្រាន់តែថ្ងៃជាបញ្ញត្តិរៀបមង្គលការអាពាហ៍ពិពាហ៍ហ្នឹងរើសថ្ងៃល្អថ្ងៃមិនល្អតាមពិតថ្ងៃជាបញ្ញត្តិសុទ្ធហើយថ្ងៃមិនចេះបង្កើតនៅសេចក្តីទុក្ខសេចក្តីសោកភ័យអន្តរាយឲ្យដល់យើងទេណាអ្វីដែលជាភ័យជាទុក្ខជាសោកហ្នឹងមិនមែនកើតមកអំពីថ្ងៃយើងមើលឥឡូវថ្ងៃហ្នឹងមានគុលសេរីសុស្ដីហ៎ហើយចុះគេសម្លាប់គោអស់រាប់រយក្បាលហ្នឹងមិនគោនឹងមិនមានសេរីសួស្តីដែរទៅគេសម្លាប់អញ្ចឹងថ្ងៃហ្នឹងសេរីសួស្តីជ្រូកគេសម្លាប់អស់មិនថឹកមន់ទាដូចថ្ងៃសែនឈិនហ្នឹងឯឆេងមេងអីគេនោះមន់មិនចេះតិចអូអាហ្នឹងសេរីសួស្តីហ្នឹងអូសេរីសួស្តីមន់អស់មន់ងប់អាហ្នឹងវាមិនមែននៅលើថ្ងៃហ្នឹងជារឿងសេរីសុស្ដីទេតែរឿងការប្រព្រឹត្តរបស់សត្វពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខិតឬក្លោជាមែនក៏ល្អជាពេលព្រឹកស្វាងល្អជ
ាពេលនេះអរុនទេល្អជាគណៈល្អជាយាមល្អនេះឯណយណែទៅជាសេរីសួស្តីសម្រាប់ជីវិតគ្រប់គ្នាហើយយើងបានពេលវេលាឱកាសបំពេញបុណ្យកថាទានហើយមិនតាន់មានប្រឡងអីពេញទៅណាសប្បាយចិត្តតាន់មានទ្រព្យសម្បត្តិមិនវិនិច្ឆ័យបាត់បង់អីអាចបំពេញបានបំពេញទៅនឹងនៅមានបុណ្យអាចបំពេញបុណ្យកុសលបានចេះតែប្រឹងទៅហើយបើមិនជាមិនខំប្រឹងទៀតលយទៅវិនិច្ឆ័យទ្រព្យសម្បត្តិអស់ទៀតបានអីពេញបុណ្យចប់រឿងបដហើយណាមានទ្រព្យសម្បត្តិមិនបំពេញដល់តែអស់ទ្រព្យសម្បត្តិបានអីពេញណាណាហើយចង់ចែកពីរឿងបញ្ញត្តិឬក៏រឿងបរមត្ថសត្វលោកយើងវារវល់តែផ្អើលជ្រួលច្របល់ជាមួយនឹងបញ្ញត្តិហើយប្រាំទៅជាការបញ្ញត្តិទៅលើថ្ងៃឬក៏បញ្ញត្តិទៅលើភយន្តរាយឬក៏បញ្ញត្តិទៅលើការប្រព្រឹត្តផ្សេងផ្សេងជ្រួលច្របល់ទៅលើបញ្ញត្តិប៉ុណ្ណឹងទេតែដោយបរមត្ថធម៌មិនមែនសម្ដែងឲ្យយើងជ្រួលច្របល់ឬក៏កលោទៅតាមបញ្ញត្តិដែលលើថ្ងៃលើខែលើឆ្នាំនឹងទេណាបរមត្ថធម៌ជាការសម្ដែងទៅលើសភាពពិតពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយសុចរិតដោយវាចីសុចរិតដោយមនោសុចរិតហើយបុណ្យកុសលចម្រើនក្នុងចិត្តសន្តានជាសេរីណាជាសេរីបុណ្យបុណ្យហ្នឹងគឺជាឈ្មោះនៃសេរីជាបញ្ញាសេរីហើយពេលណាដែលយើងធ្វើបុណ្យពេលនោះយើងកំពុងតែមានសេរីសេរីសុស្អីចម្រុងចម្រើនក្នុងចិត្តសន្តានហើយញាតិញោមជ្រាបទេលោកសទ្ធិអនាថបណ្ឌិតលោកសទ្ធិអនាថបណ្ឌិតនោះនាងមានប្រពន្ធប្រពន្ធហ្នឹងតាមចាំមកដូចឈ្មោះនាងបញ្ញលក្ខណាទេមិនដឹងហើយព្រាមនោះឃើញសេរីរបស់លោកសទ្ធិអនាថបណ្ឌិតនៅក្នុងមួនជ្រើច្រត់នៅកែមណីនៅលើប្រពន្ធរបស់គាត់ហើយដល់តែប្រពន្ធមានព្រាមនឹងទៅចង់បានអីទៀតទៅយោជើសុំជើច្រត់ព្រះស្រាប់តែសេរីនឹងរត់ទៅនៅក្នុងកែវមណីសុំកែវមណីសេរីនឹងរត់ទៅនៅក្នុងប្រពន្ធគាត់ហ៊ានសុំប្រពន្ធគេណាបានណាមិនហ៊ានសុំនេះអានេះចង់សម្ដែងថាខ្លួនឯងក៏អត់បន់ទៅទាយោសេរីមកពីណាបានណាទាសេរីយោអត់បានទេអត់បន់អត់មានការបំពេញបន់ហើយអត់មានសេចក្តីល្អប្រដាប់ចិត្តសន្តានធ្វើម៉េចយកសេរីនឹងបានណាយកសេរីអត់បានអញ្ចឹងណាហ្នឹងចង់សម្ដែងបញ្ជាក់អញ្ចឹងណាបញ្ជាក់នៃសំខាន់ទៅលើបុណ្យកុសលហើយបុណ្យកុសលនិយាយដោយបរមត្ថធម៌មិនចាំបាច់រើសថ្ងៃមិនចាំបាច់រើសខែមិនចាំបាច់រើសឆ្នាំទេដោយគោរពម៉ែឪថ្លៃបង្គំឪពុកម្ដាយជូនចំណីអាហារឪពុកម្ដាយមើលថ្ងៃខែចាំថ្ងៃណាល្អចាំយកចំណៃជូនគាត់ម៉ែនឹងអត់ក្រពះងាប់ហើយចាំមើលតែថ្ងៃណាល្អហ្នឹងណាគណាចាំតែរើថ្ងៃណាល្អហើយជូនអ្វីអ្វីដល់គាត់ត្រៀមក្រពះឲ្យម្ដាយនឹងឪពុកហ្នឹង
ហើយកិច្ចការងារដែលយើងថ្វាយបង្គំឬក៏គោរពឪពុកម្ដាយជូនអ្វីអ្វីដល់ឪពុកម្ដាយសុទ្ធតែបុណ្យហើយសុទ្ធតែសេចក្តីល្អដែលប្រព្រឹត្តទៅប្រដាប់ចិត្តសន្តានទាំងអស់ការសំពះនមស្ការបរតនត្រៃអីចាំតែរត់ថ្ងៃល្អធ្វើម៉េចបានបុណ្យរាល់ថ្ងៃណាណាហើយក្រាបសំពះនមស្ការបរតនត្រៃក្តីធ្វើបុណ្យកឋិនក្តីធ្វើអ្វីៗផ្សេងដែលជារឿងបុណ្យកុសលក្តីវាមិនចាំបាច់រើសវ័យទេព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងជាមួយពោធិរាជកុមារនេះព្រះអង្គប្រកាសសម្ដែងបើអ្នកទាំងឡាយស្រឡាញ់ខ្លួនក៏បីថែទួនខ្លួននៅក្នុងវ័យទាំង3ណាក្នុងបឋមអវ័យវ័យជាបឋមមុនដំបូងនឹងក្នុងវ័យកណ្ដាលហើយក្នុងវ័យខាងចុងនឹងព្រះអង្គប្រកាសសម្ដែងបើសិនជាយើងស្រឡាញ់ខ្លួនអ្នកណាក៏ស្រឡាញ់ខ្លួនដែរស្រឡាញ់ខ្លួននឹងក៏បីថែទួនខ្លួនក្នុងវ័យទាំង3ហើយថែទួនក្នុងទីនេះយើងគិតមើលថែដោយអីណាពុទ្ធបរិស័ទគ្រប់គ្នានឹងត្រូវចាំថាមិនមែនថែដោយប្រឹងលំអិតតាក់តែងរាងកាយប្រដាប់សក់ដាក់បច្ច័ផាត់ម្សៅអីទេតែក្នុងទីនេះកបបីថែធូនខ្លួនជាមួយនឹងបុណ្យកុសលមានបុណ្យកុសលជាគ្រឿងគ្រប់គ្រងមានបុណ្យកុសលជាគ្រឿងថែរក្សាដើម្បីឲ្យបាននូវសេចក្តីសុខនៅក្នុងនេះតើណាឯកធម្មអ្វីហ្នឹងបើយើងស្រឡាញ់ដឹងខ្លួនឯងហ្នឹងមិនតាន់មានប្រឡងអីយ៉ាងណាក៏ដោយក៏កបបីបានបំពេញបុណ្យកុសលហ្នឹងឯបើថាបើក្នុងបឋមអវ័យនឹងអាចបានបំពេញទេព្រះអង្គប្រកាសសម្ដែងទៅទៀតបំពេញនៅក្នុងវ័យកណ្ដាលទៅបើវ័យកណ្ដាលនឹងអាចបានបំពេញព្រះអង្គប្រកាសសម្ដែងទៅទៀតថាឲ្យបំពេញនៅក្នុងវ័យខាងចុងទៅបើមិនបានបំពេញទេវាអាចមានអីជាទីពឹងជាទីជ្រកកោនជាសរណៈជាដំណើរទៅកាន់លោកខាងមុខព្រះអង្គសម្លឹងឃើញប្រយោជន៍ឯណេះតើនឹងអីចង់និយាយឲ្យពុទ្ធបរិស័ទនឹងយល់ថានិយាយដោយបរមត្ថធម៌គឺសំដៅយកការបំពេញដោយចិត្តសន្តានប្រកបទៅដោយបុណ្យកុសលជ្រះថ្លាគ្រប់ការងារណាដែលអាចបំពេញបានតន់មានកម្លាំងតន់មានស្មារតីតន់មានការបំពេញបុណ្យកុសលបានគួរតែខំប្រឹងប្រែងបំពេញទៅហើយដល់ពេលណាដែលយើងវាអស់កម្លាំងអស់ស្មារតីឬត្រូវជំងឺឈឺគ្រប់សង្កត់ចិត្តនៃទៅវាអាចអត់មានចិត្តសន្តានក្នុងការបំពេញបុណ្យកុសលបានទៀតនោះយើងក៏វាអាចតែសោកស្ដាយសោកស្ដាយនៅក្នុងការដែលមិនបានបំពេញបុណ្យកុសលជាគ្រឿងប្រដាប់ចិត្តសន្តានតទៅមុខទៀតហ្នឹងខ្ញុំក៏ថាបកស្រាយឲ្យរួមសង្ខេបយ៉ាងខ្លីមកនិយាយដោយបរមត្ថធម៌មិនរើសថ្ងៃទេគឺរើសពេលណាដែលសត្វទាំងឡាយចិត្តស្អាតចិត្តល្អយចិត្តជ្រះស្រឡះចាបាបអកុសលពេលនោះឈ្មោះថាសេរីពេលនោះឈ្មោះថាជាបុគ្គលមាននៅអ្នកហត្ថរឹកល្អជាបុគ្គលមាននៅមង្គលល្អណាមិនចាំបាច់រើសថ្ងៃឬក៏មិនចាំបាច់រើសអ្វីផ្សេងមកទៀតដើម្បីធ្វើឲ្យជាគ្រឿងជាច្របោកច្របល់ធ្វើឲ្យសត្វលោកហ្នឹងពងវែងទៅតាមខែទៅតាមថ្ងៃទៅតាមឆ្នាំនោះទេណាខ្ញុំគណៈសូមចូលរួមបកស្រាយសេចក្តីប៉ុណ្ណឹងខ្លះខ្វះខាតសេចក្តីយ៉ាងណាសូមលោកចាស់គ្រូជួយបន្ថែមសូមអនុមោទនា
គុណទេណាបាទស្ដាប់អរសោគ្រូសំដែងមកក៏ឃើញថាថ្ងៃនេះអ្នកបងដែរទេតែឲ្យការយល់ថាថ្ងៃនេះល្អថ្ងៃនោះមិនល្អពេលនេះមិនធ្វើបានពេលនោះមិនធ្វើបានហ្នឹងតើរបៀបហ្នឹងមានតែក្នុងពុទ្ធជនយើងឬក៏ក្នុងអរិយបុគ្គលលោកមានកម្រិតប្រកាន់ចឹងដែរទេហើយការយល់ថាប្រតិហោថាថ្ងៃល្អមិនល្អអីជាដើមហ្នឹងណាអាចចាប់ចូលនៅក្នុងវិឆាទិដ្ឋិដែលត្រូវលះបង់ដោយសារតាមបតិមៈដែរឬទេទាំងសម្រាប់របៀបនិមន្តតិចទៀតរឿងថ្ងៃល្អឬក៏មិនល្អនេះគឺជាលទ្ធិរបស់សាសនាខាងក្រៅណាមានការទាយថ្ងៃខែឆ្នាំអីហ្នឹងទាយឬគូសកលធាតុទឹកធាតុភ្លើងអីណាមត្រូវគ្នាមិននោះទៀតនោះអាហ្នឹងគឺជាលទ្ធិរបស់សាសនាខាងក្រៅទេហើយបពុទ្ធបរិស័ទអាចទៅចូលទៅកាន់យកនៅគំនិតហ្នឹងកាន់យកនៅតាមវាទៈរបស់សាសនាខាងក្រៅហ្នឹងវាអាចទៅចូលនៅក្នុងសីលបដ្ឋបរាមាសៈគឺកាន់ហើយស្ទាបបង្អែលនៅសិលនិងវត្តគឺការប្រព្រឹត្តផ្សេងៗនៅក្នុងលទ្ធិសាសនាខាងក្រៅហើយកម្លាំងសោតាបតិមៈត្រូវលះបង់អត់មានអញ្ចឹងទេលោកជ័យវិសាខាលោកសិទ្ធិអនាថបណ្ឌិតក្នុងសម័យពុទ្ធកាលបំពេញបុណ្យកុសលរាល់ថ្ងៃណាបំពេញបុណ្យកុសលហ្នឹងមួយថ្ងៃភិក្ខុ500អង្គអញ្ចឹងទៅមួយថ្ងៃភិក្ខុ2000អង្គអញ្ចឹងទៅហើយផ្ទះកត់ហ្នឹងបំពេញបុណ្យរហូតទៅតែកត់កត់អស់ទ្រព្យសម្បត្តិក្នុងផ្ទះហ្នឹងទៅណាហើយកត់មានចាំបាច់រើសថ្ងៃមិនចាំបាច់ទៅរើសថ្ងៃនេះល្អចាំធ្វើបុណ្យថ្ងៃនេះមិនល្អទេមិនបាច់ធ្វើបុណ្យទេអត់ទេណាពេលកត់ធ្វើបុណ្យហើយល្ងាចឡើងកត់អញ្ជើញមកកាន់វត្តចេតពុនកាន់យកភ្នីផ្កាយកភេសជ្ជៈមកប្រគេនភិក្ខុសង្ឃក្នុងវត្តណានឹងកុំឲ្យពុទ្ធបរិស័ទនឹងជ្រួលជ្រើមទៅតាមថ្ងៃណាថ្ងៃនឹងមិនមែនជាការដែលយើងបានសុខក៏ដោយសារថ្ងៃឬក៏យើងបានទុក្ខក៏ដោយសារថ្ងៃនឹងទេតាមពិតសុខនិងទុក្ខគឺវាកើតតែនៅក្នុងចិត្តសន្តានសុខនិងទុក្ខគឺវាហូរធ្លាក់មកជាមួយនឹងចិត្តសន្តានពេលយើងកើតទុក្ខមានថ្ងៃណាដោះទុក្ខក្នុងចិត្តសន្តានយើងបានពេលយើងបានសប្បាយចិត្តមានថ្ងៃឯណាធ្វើឲ្យយើងសប្បាយចិត្តនឹងបានពេលណាដែលយើងមានលៀបឬក៏យើងអត់លៀបយើងបានសរសើរឬក៏អត់សរសើរហ្នឹងក៏មិនមែនថ្ងៃនឹងប្រគល់ឲ្យយើងដែរណានេះគឺជារឿងការបានមកដោយសារការសន្សំឬការបន់ឬក៏ដោយសារអកុសលដោយសារពាក្យនិន្ទាដោយសារអត់លៀបអីហ្នឹងគឺមិនមែនថ្ងៃឬខែឬឆ្នាំជាអ្នកបកលឲ្យទេហើយការដែលយើងសង្កល់លើថ្ងៃលើខែលើឆ្នាំអីយ៉ាងណាក៏សូមឲ្យពុទ្ធបរិស័ទគិតថាចូលទៅនៅក្នុងការស្ទាបនៅសីនិងសីសិលនិងវត្តផ្សេងផ្សេងហើយតាំងចិត្តឲ្យព្រឹកតាំងខ្លួនឲ្យទៅជារតនឧបាសកបទុមឧបាសកបណ្ឌិតបណ្ឌរៈបាសកអីហ្នឹង
គឺតែជាបាសកចូលទៅគៀកកាត់ក្នុងពុទ្ធសាសនាគឺមានពុទ្ធពុទ្ធោប្រសងជាទីពឹងទីរលឹកក៏បីកំចាត់នៅទឹកថេដែលគួរឲ្យការប្រកាន់ខុសផ្សេងផ្សេងនឹងអស់ទៅបើដឹងតែខ្លួនឯងជាពុទ្ធបរិស័ទដឹងតែខ្លួនឯងជាអ្នកចូលគៀកនឹងបរតនត្រៃហើយតើយើងគួរនឹងកាន់នៅសិលនឹងវត្តអីមកបដាប់ចិត្តសម្ដានទៀតព្រោះជីវិតរាល់ថ្ងៃហ្នឹងម្នាក់ម្នាក់សុទ្ធតែជ្រះថ្លានៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គប្រកាសសម្ដែងហើយព្រះអង្គប្រកាសសម្ដែងថាធម៌ណាដែលមិនគួរដល់ការចម្រើនអ្នកទាំងឡាយមិនគួរចម្រើនទេធម៌ណាដែលគួរដល់ការចម្រើនអ្នកទាំងឡាយគួរចម្រើននេះជាការសម្ដែងបញ្ជាក់ថាធម៌ដែលជាការប្រព្រឹត្តបដិបត្តិខុសក្នុងពុទ្ធសាសនាជាការទៀបនៅអង្គឯនៅសិលនឹងវត្តផ្សេងៗអ្នកទាំងឡាយមិនក៏បីចម្រើនទេគួរតែលះបង់មិនគួរប្រព្រឹត្តនោះទេហើយវាធ្វើណាដែលគួរដល់ការចម្រើនដោយកាយដោយវិចារដោយចិត្តដោយការប្រព្រឹត្តផ្សេងៗអ្នកទាំងឡាយគួរចម្រើននៅធម៌ទាំងអស់នោះនេះឯងទៅជាឈ្មោះថាជាកតបកិច្ចនៃពុទ្ធបរិស័ទក៏បីធ្វើនឹងសូមឲ្យពុទ្ធបរិស័ទមានកម្លាំងទឹកចិត្តស្មារតីដើម្បីសិក្សាឲ្យយល់អ្វីដែលគួរប្រព្រឹត្តអ្វីដែលមិនគួរប្រព្រឹត្តអ្វីដែលគួរធ្វើដើម្បីជាគ្រឿងគ្រប់គ្រងស្មារតីសម្រាប់ខ្លួនឯងឲ្យបានសុខស្ងប់ប្រដាប់ចិត្តសន្តានខ្លួនឯងមិនមែនពឹងលើអ្វីដែលតីក្រៅអំពីខ្លួនឯងទេយើងគ្រប់គ្នាជ្រាបហើយការទុកគឺការទុកតែម្នាក់ឯងមិត្តសម្លាញ់ឪពុកម្ដាយបងប្អូនអ្វីត្បិតតែនៅគៀនយើងយ៉ាងណាក៏ដោយក៏មិនដែលកំចាត់បងនៅសេចក្តីទុកឲ្យយើងបានពេលដែលយើងឈឺជំងឺដំកាត់ណានេះមួយកើតនៅក្នុងចិត្តនៅក្នុងខ្លួនប្រាណយើងតើមាននរណាអាចមកឈឺជំនួសជំនួយកំចាត់បងនៅសេចក្តីឈឺទាំងអស់នោះឲ្យយើងបានក្រៅតែអំពីខ្លួនយើងពេលណាដែលយើងមានសេចក្តីសប្បាយចិត្តសុខស្ងប់ខ្លួនឯងនឹងក៏បានសុខស្ងប់តែម្នាក់ឯងទីបំផុតយើងសម្លឹងឃើញទៅអ្វីដែលយើងបានកសាងគឺសម្រាប់ខ្លួនឯងតែម្នាក់ឯងប៉ុណ្ណោះសេចក្តីសុខសេចក្តីស្ងប់សេចក្តីទុក្ខយ៉ាងណាយ៉ាងណាក៏កសាងដោយខ្លួនឯងឯការដែលយើងកាន់យកនូវគុណរបស់ព្រះដ៏មានពុទ្ធានឹងក៏មិនបានដោយអ្នកដទៃប្រគល់ឲ្យយើងគឺមានតែខ្លួនឯងម្នាក់ប៉ុណ្ណោះដែលអាចបណ្ដោះសទ្ធាកាន់យកនូវគុណបរតនត្រៃមានពុទ្ធធម៌ប្រសើរជាទីពឹងហើយសិក្សាឲ្យយល់មិនក៏បីកាន់យកនៅសិលនឹងវត្តផ្សេងផ្សេងនាំឲ្យយើងមិនបានប្រព្រឹត្តទៅក្នុងការចម្រើនផ្សេងផ្សេងដោយការយល់ខុសច្របូកច្របល់ជ្រួលជ្រើមទៅតាមការប្រព្រឹត្តនៅក្នុងសិលនឹងវត្តផ្សេងផ្សេងខុសអំពីពុទ្ធសាសនាខុសអំពីពាក្យប្រៀនប្រដៅរបស់ព្រះតមានពុទ្ធាព្រះអង្គប្រកាសសម្ដែងហើយចាត់តាំងគុតតាំងសុខាវហង្ការអប់រំទូលមានចិត្តនេះគឺការគ្រប់គ្រងចិត្តដល់មនុស្សក្រីសុខចាត់តាំងតាំងសុខាវហង្ការទូលមានចិត្តក៏ដល់មនុស្សក្រីសុខយេចាត់តាំងសញ្ញមិសន្តិមោខន្តិមេរពន្ធនីតើបុគ្គលណាដែលជាអ្នកនៅសង្រួមយេចាត់តាំងសញ្ញមិសន្តិគឺតែជាអ្នកសង្រួមចិត្តចាក់បាបអកុសលចាក់គ្រឿងមន្ទិលសើមងចាក់រឿងរាវសព្វគ្រប់ប្រការក្នុងលោកមកខន្តិមេរពន្ធនីគឺជាអ្នកប្រឡងបងឆ្លងផុតអំពីចំណងនៃមេ
ឺនៅក្នុងការដែលខ្លួនឯងជាអ្នកមានការគ្រប់គ្រងអប់រំទូលមានចិត្តហើយអាការអប់រំទូលមានចិត្តហ្នឹងមិនមែនយកចិត្តហ្នឹងទៅផ្ដោតលើការប្រព្រឹត្តអ្វីផ្សេងហើយមិនមែននាំឲ្យយើងចម្រើនទេគឺយើងគប្បីប្រព្រឹត្តថាអ្វីដែលនាំឲ្យយើងចម្រើនសុខស្ងប់គឺបងអង្គចិត្តទៅជាមួយនឹងការគោរពប្រតិបត្តិទៅបានសេចក្តីសុខស្ងប់ក្នុងវិស័យនៃពុទ្ធបរិស័ទក្នុងវិស័យនៃពុទ្ធសាសនាខ្ញុំគណៈសូមជួបរួមបកសេចក្តីបកស្រាយសេចក្តីប៉ុណ្ណឹងខ្វះខាតសេចក្តីយ៉ាងណាសូមលោកចាស់គ្រូជួយបន្ថែមសូមអនុមោទនាគណៈទាំងសាធុសូមអរគុណអស់គ្រូដែលបានសម្ដែងណានឹងជាការពិតហើយការដែលធ្លាក់ចុះនៅក្នុងមង្គលញាក់ប្រើផ្សេងផ្សេងហ្នឹងគឺមានតែនៅក្នុងបព្វជិជនតែប៉ុណ្ណោះណាតាមដែលចាំមកដូចជាលោកអាណាតបណ្ឌិតអីហ្នឹងក៏រៀបចំកូនចៅក៏អីហ្នឹងដូចជាមិនបានសួរថ្ងៃខែអីទេក៏គិតអំពីទឹកខែណាដូចជារឿងនាងចូលសុផាទីវិញកូនស្រីរបស់គាត់ណាជាសោតាបណ្ឌបុគ្គលគាត់ជាប់សន្យាជាមួយមិត្តភក្តិគាត់តាំងតែពីកាលដែលគាត់ចេញទៅរៀនសិល្បៈសាស្ត្រនៅនគរតកសិលាហើយគាត់សន្យាគ្នាថាយើងនឹងធ្វើកន្លងគ្នាពេលដែលមានកូននឹងដល់ទៅគាត់ឯនោះមិត្តភក្តិគាត់នោះនៅអុកតកូឯនោះមានកូនប្រុសហើយលោកសិទ្ធិអនាថបណ្ឌិកនោះគាត់មានកូនស្រីក៏សម្លែងគាត់ឯនោះមានកូនប្រុសតែមករំលឹកហើយយើងធ្លាប់សន្យាគ្នាថារៀបចំកូនឲ្យទៅបានជាគ្នាយើងនឹងទៅជាតន្លងនឹងគ្នាសម្លែងភ្លេចហើយឬតែគ្នាអត់ភ្លេចទេណាតែគ្នាគិតមើលសិនហ្នឹងគាត់នឹងជាអរិយបុគ្គលញាតិញោមលោកអាណាថាបណ្ឌិកសិទ្ធិហ្នឹងគាត់អត់បានទៅរស់ហើយអើយលោកហើយមើលកូនខ្ញុំមើលឲ្យត្រូវថ្ងៃខែគ្នាអីយ៉ាងម៉េចទេក៏អត់បានគិតអញ្ចឹងទេគាត់វឹងទៅទៅវត្តសួរព្រះសម្មាសម្ពុទ្ធទៅសួរថាបងពុទ្ធព្រះអង្គដូចចម្រើនសម្លាញ់របស់ខ្ញុំនឹងជាមិច្ឆាទិដ្ឋិអត់ជឿគុណបរតនៈត្រៃអត់ជឿពុទ្ធពធព្រះសង្ឃអីសោះតើខ្ញុំព្រះអង្គនេះគួរឲ្យកូនស្រីទៅទេព្រះអង្គគាត់ខ្លាចកូនស្រីគាត់នឹងទៅអត់បានធ្វើបន់ធ្វើទានសណ្ដាននៃចិត្តនៃព្រះអរិយបុគ្គលណាការដែលមិនបានធ្វើបន់នោះដូចវាអត់បានរួមនៅដោយប្រកបខ្លឹមសារដូចយើងឧត្តរាអញ្ចឹងណានាងឧត្តរាមានសេចក្តីជ្រះថ្លាបន្តទៅបានជាអរិយបុគ្គលផងមុនដំបូងនោះណាវិញក្រោយមកបានសម្រេចបានទៅនៅតកូលខាងប្តីប្តីមិឆាទិដ្ឋិប្រកាសប្រាប់បិតាថាសូមបិតាបណ្ឌិញខ្ញុំចេញទៅឲ្យគេបណ្ឌិញខ្ញុំចេញទៅហើយឲ្យខ្ញុំបានប្តីតកូលចាន់ដៀលដែលសុំទានគេទៅវិញក៏ដោយទៅចុះមិនបាច់ឲ្យខ្ញុំមកនៅក្នុងតកូលសិទ្ធិទេឲ្យតែខ្ញុំបានធ្វើបន់ធ្វើទាននឹងខ្លាហានមុខមុតអស្ចារ្យញាតិញោមនឹងរាងកណ្ដើខ្លះប៉ុណ្ណឹងហើយអីលោកអាណាថាបណ្ឌិតនឹងទៅសួរព្រះអង្គខ្លាចក្រែងកូនទៅនឹងលំដាក់ធ្វើបន់ហើយនឹងគេគាត់ខ្លាចគាត់ក្រែងនឹងអញ្ចឹងអត់មានខ្លាចទេថ្ងៃខុសខែខុសអីយ៉ាងម៉េចទេក្នុងអរិយបុគ្គលគឺអត់មានជាដាច់ខាត
គាត់នៅតែសិទ្ធិរហូតទៅមិនឃើញដាក់ខ្លួនអីទេតាមបានមើលថ្ងៃផងនោះនឹងវាច្បាស់លាស់អញ្ចឹងការត្រាស់ដឹងឡើងរបស់ព្រះសម្មាសម្ពុទ្ធដើម្បីកម្ចាត់បងនៃការជឿអញ្ចឹងឯងប៉ុន្តែព្រះអង្គទ្រង់ជ្រាបឧបនិស័យរបស់សម្លាញ់គាត់នោះព្រះអង្គថាឲ្យទៅអត់អីទេឲ្យទៅអត់អីមានថ្ងៃក្រោយបានទៅដឹកនាំទៅគោលវិជ្ជាដូចថេនឹងបានជឿបរតនៈត្រៃដែរនេះជាករណីពិសេសដែលព្រះអង្គទ្រង់ជ្រាបណានឹងមិនជាតិចប្រមាណដែរទេញាតិញោមអង្គុយក្នុងរោងបុណ្យនឹងមេម៉ាយក៏មិនតិចដែរទេតាមពេលដឹងមកណោះណាហើយពុះម៉ាយក៏មានអីកាលិកាស្រាប់តែថ្ងៃខែល្អអត់ទេណាទីផុតនឹងតាស្លាប់ចោលទីផុតយាយស្លាប់ចោលស្រាប់តែថ្ងៃល្អវាមានមកពីរឿងថ្ងៃឯណាមកពីបុណ្យអាយុវែងព្រោះមិនសម្លាប់សត្វវាមិនមែនអាយុខ្លីព្រោះទេយំត្រូវទេណាធួរដែលនាំឲ្យខកព្រះ7យ៉ាងព្រះអង្គសម្ដែងបានអាយុវែងព្រោះមិនធ្លាប់សម្លាប់សត្វមានទ្រព្យសម្បត្តិគង់វង្សព្រោះមិនធ្លាប់រួចទ្រព្យទេបានប្រពល់គង់គោះព្រោះធ្លាប់គោរពអោនតម្រូវបានយល់ស័ក្តិធំព្រោះមិនចំណែនដឹងទាគេឃើញណានឹងព្រះអង្គសម្ដែងច្រើនណាស់ណាបានរូបស្អាតព្រោះមិនក្រោតខឹងហើយយើងរាល់ថ្ងៃមិនចាំទៅផ្លាស់ជាតិទេមុខល្អរៀងសល្អរៀងគួរស្រឡាញ់អីយ៉ាងម៉េចឲ្យតែខឹងមើលស្អាតទេណាមកគ្មានពីណាគេឡើងទៅប្រឡងបវរកញ្ញាគេទៅធ្វើម៉េចញោមគេទៅធ្វើម៉េចគេទៅគេកាច់រៀងផងគេញញឹមផងគេមិចភ្នែកដាក់ផងញញឹមគេប្រើការញញឹមបានប្រឡងបវរកញ្ញាជាប់អ្នកស្អាតហ្នឹងហើយបើតឡើងទៅដល់ធ្វើមុខឲ្យរឿងហឿងចប់ណាចប់ណាអត់ទេអត់ប៉ុណ្ណាទៅវាអត់ចប់ដែរណាហើយវាជាពូជសន្សំទៅក្នុងចិត្តសន្តានហ្នឹងមានទឹកមុខស្រស់បោះព្រោះការមិនក្រោតខឹងណាហើយមិនមានអាពាធច្រើនព្រោះមិនធ្លាប់បៀតបៀនអីណាហ្នឹងតើអត់ទៅមកវិញមកអាយុខ្លីព្រោះសម្លាប់សត្វបាត់ទ្រព្យសម្បត្តិសម្បត្តិទ្រព្យសម្បត្តិព្រោះឆ្លប់លួចទ្រព្យគេកើតក្នុងតកូលទៀតថោកព្រោះមើលងាយគេណាមើលងាយពីមុនមកមិនមានយសស័កបរិបោព្រោះចំណែននិទាគេណាមានរូបអាក្រក់ព្រោះខឹងច្រើនពីមុនមកនោះនឹងហើយឈឺច្រើនព្រោះឆ្លប់បៀតបៀនសត្វវៃសត្វដែរនឹងថ្មែអីនឹងមិនដឹងវៃសត្វស្អីខ្លះណាហើយឈឺច្រើនចឹងញាតិញោមឈឺទៅគង់ឈឺអីហ្នឹងណារឿងអីអូយខ្ញុំនឹងវាយ៉ាងម៉េចឈឺខុសគេខុសឯងវាមានតែខុសគេប្រមាណគេឈឺដូចតែគ្នាហ្នឹងទៅធ្លាប់បៀតបៀនសត្វឈឺដូចតែគ្នាយើងនិយាយទៅប្រាប់មាត់គ្នានឹងញាតិញោមចាស់ចាឲ្យតែស្ដាប់ខ្ញុំឈឺនេះខ្ញុំឈឺនោះមិនចប់ទេមានទេបងប្អូនគ្នានឹងគួយក្នុងរោងបុណ្យហ្នឹងនឹងអូយគាត់ឲ្យវាផ្លែកដល់វិញញីវាជាញោណាវាអញ្ចឹងឯងចាស់នោះមកវាយើងមិនស្លាប់ពីក្មេងណាវាចាស់ហ្នឹងណាណាហើយតែចាស់វាអញ្ចឹងហើយវាប្រែនោះហើយមិនថាចង់ឲ្យស្លាប់ពីក្មេងអីទេប៉ុន្តែចាស់វាលំបាកអញ្ចឹងជាទុកព្រះអង្គសម្ដែងឲ្យថាជាតិទុកជារៀទុកជាទីទុកព្រះអង្គសម្ដែងឲ្យមិនបាច់ចាំទៅអួតប្រាប់គ្នាទេវាទុកអញ្ចឹងហើយណាជាទុកគួរកំណត់ដឹងដោយបរិញ្ញាតបតិហ្នឹងថានឹងទុកដើម្បីឲ្យការសេចក្តីលឿនណាយប្រព្រឹត្តជាយាមដើម្បីចិញ្ចាក់ពីរូបកាយនេះពីបញ្ញខណ្ឌនេះតែទាំងលើនៅព្រះអង្គគ្រូសុខមនោហេមបញ្ជាញាតិញោម
ក៏ធ្លាប់ស្គាល់ព្រះនាមព្រះអង្គយូរដែរហើយណាសូមមកដល់ទានិមន្តសម្ដែងយ៉ាងណាស្វាគមន៍ពុទ្ធបរិស័ទដែលគាត់ធ្វើបុណ្យនៅក្នុងឱកាសកាលទានគឺកឋិនទានកឋិនកាលនេះណាឬក៏ត្រូវទៅបញ្ជាក់ពីអានិសង្ឃយ៉ាងណាដែលពុទ្ធបរិស័ទត្រូវធ្វើនឹងចំណែកអានិសង្ឃផ្នែកប្រសងអីទុកឲ្យប្រសងសិក្សាទៅចុះណាតើពុទ្ធបរិស័ទគប្បីធ្វើយ៉ាងណាជាទូនាទីរបស់គាត់នោះដើម្បីឲ្យគាត់បានបុណ្យច្រើនមានសេចក្តីសង្ឃឹមក្នុងបុណ្យកុសលក្នុងចិត្តសន្តាននឹងថាធ្វើឲ្យទៅវាមិនដាច់អំពើទាំងហើយកាលណាមានបំណងបំប្រាថ្នាដើម្បីពន្យល់ពុទ្ធបរិស័ទក្នុងរឿងកថានឹងយ៉ាងណាសូមនិមន្តតាមបតីសូមរដ្ឋនិមន្តអ្នកមោតសោភិគុរតោអរហតោសម្មាសម្ពុទ្ធហេខនមោតសោភិគុរតោអរហតោសម្មាសម្ពុទ្ធហេខនមោតសោភិគុរតោអរហតោសម្មាសម្ពុទ្ធហេខខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការចំពោះព្រះអរហន្តសម្មាសម្ពុទ្ធអង្គម្ចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងនៅសម្មាសម្ពុទ្ធមានដល់ទៅរួចទៅពីទីទុកក្នុងវត្តសង្ឃាននិងសូមគោរពនមស្ការចំពោះព្រះសទ្ធម្មជាធម៌ដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយប្រកាសសម្ដែងនៅព្រះធម៌នោះអស់ការទាំងពួងនឹងសូមគោរពនមស្ការចំពោះព្រះអរិយសង្ឃាវៈនៃព្រះដំណាលប្រភេទជាអង្គម្ចាស់ជាសង្ឃាវៈដែលប្រព្រឹត្តបានទៅតាមធម៌ដ៏ប្រពៃដែលព្រះអង្គទ្រង់ត្រាស់សម្ដែងប្រព្រឹត្តបានដល់ត្រង់ដើម្បីព្រះនិទានដែលសមគួរដល់សន្តិសមាធិបញ្ញាបានរាប់ជាគូមាន4បានរាប់រៀងមាន8លោកគួរទទួលនៅអកុសលកទានចតុបច្ច័យគួរដល់អញ្ជលិកម្មសម័យជីកម្មអវិធនកម្មជាបញ្ញាគេគឺថាជាស្រែបុណ្យដ៏ប្រសើរព្រះអង្គម្ចាស់សូមអស្ចិការចំពោះគុណនៃព្រះជុំ៣នៃព្រះរតនត្រ័យគឺប្រពន្ធធម៌នៃព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុទ្ធគូសូមគោរពនមស្ការចំពោះគុណចាស់គ្រូអ្នកប្រាប់បញ្ញាសាសិជាជាពុទ្ធគ្រូដឹកនាំក្នុងមណ្ឌលសិក្សានិរន្តរខេត្តពោធិ៍សាត់ក៏ដូចជាបានសព្វផ្សាយនៅពុទ្ធសាសនាច្រើនកន្លែងតាមការសម្ដែងច្រើនខេត្តហើយនៅដាក់តាមប៉ុស្តិ៍វិទ្យុទៀតក៏កណ្ដាលសូមនមស្ការផងក៏សូមព្រះអង្គព្រះថ្លាអនុមោទនាដល់បុណ្យកុសលពីគុណម្ចាស់ដែលបានពេញហើយនៅក្នុងព្រះសាសនាដ៏ប្រពៃនេះផងសូមគោរពនមស្ការចំពោះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានប្រភពនៅក្នុងទីនេះហើយក៏សូមចារពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់រូបដែលមានសណាងទឹកចិត្តជ្រះថ្លាក្នុងគុណនៃព្រះរតនត្រ័យឥឡូវនេះយើងសូមបច្ចុប្បន្នមានឧបនិស្ស័យល្អដូចដូចគ្នាដែលសន្សំបុណ្យកុសលស្រោតធ្វើទុកពីមុនហើយបានមកពេញបុណ្យកុសលជួបជុំគ្នាក្នុងទីនេះទៀតក៏ប៉ុន្តែដែលពិសេសនោះដែលយើងអញ្ជើញមកអំពីទីឆ្ងាយឆ្ងាយពីទីមានជ័យបាត់ដំបងមកពីខាងណា
សៀមរាបមកពីកំពង់ធំមកជួរនឹងមកកំពង់ចាមខេត្តកណ្ដាលភ្នំពេញកំពង់ឆ្នាំងអីហ្នឹងហូរហើយរហូតដល់តកែនោះទៀតច្រើនសន្ធឹកសន្ធាប់ដល់មកហ្នឹងមិនមែនយើងខ្វះទីកន្លែងធ្វើទេតាមការពិតទៅនោះវត្តអារាមមានច្រើនចុះក៏ប៉ុន្តែហេតុអីបានយើងចេះនាំគ្នាជើងមកដល់នេះហើយយើងនឹងតែងតែមានការខិតគប់សប្បុរសស្ដាប់ធម៌របស់សប្បុរសជ្រះថ្លាក្នុងសពុរិសធម៌អញ្ចឹងហើយបានទោះបីឆ្ងាយយ៉ាងណាក៏ដោយក៏តែងតែនាំគ្នាប្រឹងប្រែងមកទាំងការចំណាយទ្រព្យសម្បត្តិសុនធាននឹងអស់ច្រើនថ្លៃឡើងថ្លៃយាននឹងបាយទឹកអីហ្នឹងចំណាយពេលវេលាអង្គុយលើឡានចុះក្នុងទៅទីកន្លែងហ្នឹងក៏វាទៅចំណាយហ្នឹងឆ្ងាយក៏ដែរអញ្ចឹងព្រោះហេតុអីថាមកបំពេញបុណ្យកុសលបានជួបគុណម្ចាស់ជាសប្បុរសមួយរូបមួយព្រះអង្គនៅក្នុងទីវត្តទីរាមនិងមណ្ឌលសិក្សានេះក៏សិក្សាតែកណ្ដាលគុណម្ចាស់ប្រព្រឹត្តបប្រតិបត្តិតាមធម៌តាមវិតាមវិន័យដល់ប្រពៃអញ្ចឹងបានប្រម៉ែប្រមោគ្នាគ្នានឹងអញ្ជើញមកចូលរួមរួមរងគ្នាពេញបង្កសោជួបជុំគ្នានឹងតែម្ដងគូត្រង់នឹងទីតាហើយជាដំណើរនៃពុទ្ធបរិស័ទអ្នកឆ្លាតអ្នកវាងវៃហើយមិនមែនត្រឹមតែសម័យកាលនេះទេសូមលើកទឹកចិត្តញាតិញោមហើយនឹងក៏សូមត្រេកអរព្រះថាអនុមោទនានៃគំនិតស្មារតីញោមផងដែរក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធក្តីកន្លងសម័យកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅហើយក្តីក៏ពុទ្ធបរិស័ទយើងកើតតែបានលើភាពល្បីល្បាញនៃសពបរោះចេះសម្ដែងធម៌វេជ្ជញាតិក្តីពន្យល់ណែនាំដល់ពុទ្ធបរិស័ទទាំងចាស់ទាំងក្មេងអាចដឹងនៃដឹងក្តីស្គាល់គុណតម្លៃនៃជីវិតប្រព្រឹត្តបប្រតិបត្តិត្រូវតាមកលងធម៌គេតែងតែឆ្លោះស្វែងរកទោះឆ្ងាយយ៉ាងណាក៏ត្រូវតែទៅដែរអញ្ចឹងឆ្ងាយយ៉ាងណាក៏ត្រូវទៅដែរចំណាយពេលវេលាឆ្ងាយត្រូវតែទៅព្រោះអាស្រ័យសេចក្តីត្រេកអរសេចក្តីជ្រះថ្លាព្រោះមិនវាមិនមែនសំខាន់ត្រង់តែថាយើងមានលុយមានកាក់មានទ្រព្យសម្បត្តិទេវាត្រង់កន្លែងដែលយើងបានលើករលឹកដល់គុណរបស់សប្បុរសជ្រះថ្លាជួយទំនុកបម្រុងជួយលើកតម្កើងនៅហើយដែលយើងបានមកជួបជុំគ្នាក្នុងពេលវេលាឱកាសហ្នឹងអញ្ចឹងញាតិញោមជ្រាបខ្លួនឯងអញ្ចឹងចុះណាដោយបាននៃការរីករាយជ្រះថ្លានៃការបំពេញបុណ្យកុសលជាមួយគ្នាហើយជាមួយនឹងសប្បុរសលោកអ្នកដឹកនាំហើយប្រយោជន៍សំខាន់ណាស់យើងមិនទៅសម្បូរទេរឿងការផ្សព្វផ្សាយធម៌អតិថាវិន័យក្នុងពុទ្ធសាសនាហ្នឹងតិចតួចជួយស្ដារគុណម្ចាស់ក៏មិនមានពេលឯណាដើម្បីនឹងរាល់ថ្ងៃរាល់ខែប្រចាំការទៅនៅកន្លែងដែរគឺថាពុទ្ធបរិស័ទណាដែលមានសទ្ធាជ្រះថ្លាពេញចិត្តបំណងប៉ុនប៉ងត្រូវការអរតនីនិមន្តដើម្បីសម្ដែងព្រះធម៌ពីបណ្ដាហើយក៏និមន្តទៅខេត្តណាផ្សេងៗទៅជានិមន្តទៅឲ្យតមានកម្លាំងរហូតទៅដល់ពុទ្ធបរិស័ទថ្មីយើងនៅខាងក្រៅប្រទេសទៀតប្រជាទៅនិមន្តទៅអូស្ត្រាលីក៏ដោយកណ្ដាក៏ដោយឬក៏ទៅប្រទេសណាណាក៏ដោយឲ្យទៅពុទ្ធបរិស័ទយើងដែលជាអ្នកជ្រះថ្លាឲ្យត្រូវការអរតនីនិមន្តនឹងចុះ
ធម៌របស់សប្បុរសអ្នកដែលសប្បុរសរត់រស់សប្បុរសទាំងឯងត្រូវការមកជួបជុំគ្នាហ្នឹងនេះជាលក្ខណៈមួយដ៏វិសេសវិសាលណាដែលយើងទាំងអស់គ្នាជាពុទ្ធបរិស័ទបានមកជួបជុំគ្នាហើយបានបំពេញសេចក្តីល្អជាមួយគ្នាព្រោះអាស្រ័យការដឹងគុណឬសេចក្តីល្អផងដឹងគុណរបស់លោកអ្នកសប្បុរសផងបានមកជួបជុំគ្នាបំពេញដោយសេចក្តីល្អជ្រះថ្លាតែក្នុងសេចក្តីល្អវាអត់មានប្រព្រឹត្តទៅក្នុងអំពើល្បែងល្បាំឬក៏អំពើណាដែលវានាំមកនៅការខាតបុណ្យកុសលចម្រើននៅបាបអកុសលនោះទេវាអត់មានច្បុកច្បល់ព្រោះសប្បុរសលោកប្រព្រឹត្តតាមធម៌របស់សប្បុរសអញ្ចឹងយើងអ្នកដែលខ្សែគប់សប្បុរសយើងឃើញសប្បុរសញ៉ាំងសេចក្តីជ្រះថ្លាហើយពេលដែលបានស្ដាប់ធម៌របស់សប្បុរសក៏នឹងយល់ជួយចិត្តតាមធម៌របស់សប្បុរសនោះយើងនឹងអាចធ្វើបប្រតិបត្តិតាមធម៌នោះដាក់សំពួតដល់ធម៌នោះទៀតរឿងនេះតែធ្វើឲ្យជីវិតរបស់យើងកាន់តែមានសេចក្តីចម្រុងចម្រើននេះជាប្រការសំខាន់សម្រាប់ជីវិតរបស់យើងដែលយើងបានជួបជុំគ្នាអញ្ចឹងដូច្នេះជាការប្រពៃពេកណាហើយយើងមកជួបជុំគ្នាក្នុងពេលនេះបំពេញបុណ្យកុសលក្នុងកឋិនទានជាការលទានមួយដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់អនុញ្ញាត29ថ្ងៃគឺចាប់ដើមពីថ្ងៃ100ខែសុចនេះទៅរហូតដល់ថ្ងៃ15កើតខែកដិកនៅថ្ងៃ15កើតខែកដិកនៅ29ថ្ងៃហ្នឹងក្នុងរយៈកាលនៃរដូវកឋិនទាននោះដូច្នេះជាការទានមួយដែរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ការសម្ដែងមិនបានអាចធ្វើរាល់ខែរាល់ឆ្នាំអីបាននេះរាល់តែថ្ងៃបាននេះគឺថាអាចត្រឹមតែថាកំណត់ពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតឲ្យឯការទាននេះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងអង្គុត្តរនិកាយបញ្ចកវិបាកផងដែរក្នុងចំណោមទានទាំង5ហ្នឹងទានទាំង5ហ្នឹងយើងឲ្យនៅទានតាមកាលពេលណាដែលយើងពេលណាដែលយើងបានសម្រេចនូវបុណ្យកុសលនឹងវាឲ្យផលមកដល់យើងវិញបុណ្យកុសលដែលយើងបានធ្វើហើយគឺរមែងរុងរឿងសម្បូរដោយភោគសម្បត្តិភោគទ្រព្យច្រើនសន្ធឹកសន្ធាប់ហើយដល់ពេលណាដែលយើងខ្វះក៏មិនខ្វះដែរអ្វីចេះតែមានចេះតែហោហែនៅអោនចិត្តដើម្បីបរិភោគនៅកាមគុណទាំង5មិនខ្វះហើយសັບគ្រប់អញ្ចឹងហើយនឹងពីការប្រពៃប៉ុន្តែគ្រាន់តែថាក្នុងពេលហ្នឹងជាថ្ងៃល្អមួយឬថ្ងៃល្អហ្នឹងព្រះគុណម្ចាស់បានអធិប្បាយហើយថ្ងៃល្អថាអត្រានឹងរឿងឬថ្ងៃល្អមួយហ្នឹងគឺឬថ្ងៃដែលអាចថាមកជួបជុំគ្នាបានអញ្ចឹងមានឱកាសមានពេលឥឡូវមានតែថ្ងៃហ្នឹងឯងមកជួបជុំគ្នាហើយមានថ្ងៃហ្នឹងហើយនឹងថ្ងៃស្អែកទេដែលមកជួបជុំគ្នាហើយបានចម្រើនបុណ្យកុសលច្រើនគឺត្រង់ទៅថាបានអញ្ជើញលោកអ្នកសប្បុរសដូចជាលោកគ្រូអគ្គនិមិត្តបុត្រវងហ្នឹងអញ្ចឹងក៏ដាក់ថ្ងៃហ្នឹងទៅគឺថ្ងៃល្អហើយសម្រាប់តែយើងបំពេញបុណ្យកុសលគឺធ្វើឲ្យយើងចម្រើនបុណ្យកុសលហ្នឹងថ្ងៃល្អត្រង់ចំណុចហ្នឹងមានវិសេសវិសាលអីត្រង់កន្លែងណាទៀតឬថ្ងៃល្អគឺឲ្យតែថ្ងៃដែលយើងត្រូវរើគ្នាទៅជួបជុំគ្នាទៅមានពេលមានឱកាសដូចគ្នាទៅអានោះគឺជាថ្ងៃប្រពៃដូច្នេះឯកឋានទីនេះតាមការពិតទៅញាតិញោមមិនមែនមិនស្គាល់ស្ដាប់ទេក៏ស្គាល់ស្ដាប់ស្គាល់ដឹងធម៌ពិចារណាអីច្រើនពិភពធម៌ហើយពីសំណាក់នៃគុណម្ចាស់ជាធម្មកថា
សង្ឃទៅគ្រប់ទីកន្លែងទៅអស់សំដែងអំពីអានិសង្ឃកថាហ្នឹងប៉ុន្តែថ្ងៃហ្នឹងចង់រៀបរាប់វិញ្ញាជាក្តីខ្លះខ្លះឲ្យយើងពលាឲ្យយើងច្បាស់លាស់បន្តិចព្រោះកន្លងមកធ្លាប់បានស្ដាប់ធ្លាប់បានរៀនអីធ្លាប់បានសំដែងអីនៅត្រឹមថាអានិសង្ឃរបស់កថាហ្នឹងរបស់ពុទ្ធបរិស័ទមានសរូបតារូបល្អសុសន្ធានាមានទ្រង់ទ្រាយល្អសុតិរតាមានសម្លេងពិរោះចក្រពតិរាជាហោទេបានទៅជាស្ដេចហើយនឹងអេហេភិក្ខុជាចុងក្រោយសម្រាប់ភិក្ខុសម្រាប់ញាតិញោមជាឧបាសកប្រុសប្រុសនឹងបានជាអេហេភិក្ខុដោយសារបុណ្យកុសលដែលកើតឡើងពីកថានិទាននៅបតិការបាននៅអាយមហាលតាប្រសាទអីចឹងទៅបន្តែចង់លំអិតជាងនឹងតិចយើងធ្វើកថានិទាននេះឈ្មោះថាទានតាមកាលហើយយើងធ្វើបុណ្យបានបុណ្យច្រើនគឺអាស្រ័យយើងតាំងនៅក្នុងចេតនារបស់យើងដោយសេចក្តីគោរពជ្រះថ្លាទីមួយគឺយើងមានសិយវត្ថុហើយស្បោសបាយត្រៃជីវលុយកអីជាដើមហ្នឹងប៉ុន្តែសំខាន់បំផុតរឿងត្រៃជីវលក្នុងចំណោមសម្ពុទ្ធទាំងឡាយ3ទូ3ស្បងក្តីជីពរក្តីសង្ឃិដីក្តីដែលយើងពីយើងហៅសាមញ្ញធម្មតាណាមួយយើងចូលរួមឈ្មោះថាយើងបានធ្វើកថាអញ្ចឹងយើងជ្រះថ្លាជ្រះថ្លាក្នុងចិត្តរបស់យើងដែលយើងអាចណាយើងពីអាចសិនអាចមានលទ្ធភាពដើម្បីនឹងតែងឲ្យបានស្បងមួយជាពរឬក៏ជាពរមួយឬក៏សង្ឃិដីមួយណាមួយក៏បានហើយឬក៏តែងបាន2ស្បងផងជាពរផងឬក៏តែងបាន3ទៅហៅថាត្រៃជីវរនោះនឹងបងជាពរសង្ឃិដីដោយសទ្ធាជ្រះថ្លាដែលតាមធនធានរបស់យើងដែលយើងអាចមានហ្នឹងតែងវាមកហើយយើងមកហ្នឹងគឺដោយសេចក្តីជ្រះថ្លាណាដែលយើងអាចដើម្បីនឹងបំពេញបុណ្យកុសលព្រោះនឹករលឹកដល់ព្រះគុណនៃព្រះរតនត្រ័យគឺពុទ្ធបរិស័ទប្រសងជាពិសេសគឺប្រសងហើយក្នុងសម័យកាលនេះដែលកាលណាគុណម្ចាស់ជាអ្នកជាចាក់ផ្ទះមកជួងកាន់ធ្នូបុជាបព្វជិតនេះមិនមានកិច្ចការងាររវល់អីលោកបានសិក្សារៀនសូត្រនៅក្នុងពុទ្ធវចនៈអំពីត្រៃបីដកអធិកថាយ៉ាងណាសំគួរដល់ការប្រព្រឹត្តបដិបត្តិដើម្បីប្រយោជន៍ដល់ការផុតចាកទុក្ខប្រកបដោយគុណធម៌ធេងគឺសាសមាធិបញ្ញាមួយថ្ងៃទៀតលោកអាចដើម្បីនឹងត្រួតត្រងចាំទុក្ខនៅពុទ្ធវចនៈនោះក្នុងសន្តានតេយរបស់លោកផងហើយលោកបានសព្វផ្សាយនៅធម៌អាសថាវិន័យនេះដល់ពុទ្ធបរិស័ទយើងឲ្យកាន់តែឃើញច្បាស់ឲ្យកាន់តែចេះដឹងចម្រើននៃការចេះដឹងចម្រើននៃបញ្ញាឡើងអញ្ចឹងយើងឃើញគុណរបស់ព្រះសង្ឃព្រះសង្ឃដែលមានគុណប្រកបដោយគុណធម៌ធេងជាពុញ្ញខេត្រស្រែបុណ្យដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យសរសើរចំពោះគុណនៃព្រះសង្ឃហ្នឹងយើងធ្វើជួយទំនុកបំរុងព្រះសង្ឃយើងសម្រេចនូវបុណ្យកុសលនោះចរើនព្រោះយើងអាស្រ័យលើសារការឃើញគុណផងដែរណាពុទ្ធហានសារណាងជាជាហាមិ